ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងធម្មការនិងសាសនាញត្តិថ្កោលទោសការវាយកំទេចរូបសំណាកទេវរូបវិស្ណុក្នុងដែនអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាក្រសួងធម្មការនិងសាសនាសូមថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើដ៏សាហាវយង់ឃ្នងរបស់កងទ័ពថៃដែលវាយកំទេចរូបសំណាកទេវរូបវិស្ណុស្ថិតក្នុងតំបន់អានសេះខេត្តព្រះវិហារនៃដែនអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាសកម្មភាពនេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់អារម្មណ៍របស់អ្នកគោរពសាសនានៅជុំវិញពិភពលោកព្រោះរូបសំណាកនេះត្រូវបានគេគោរពបូជាយ៉ាងខ្ពង់ខ្ពស់ដោយប្រជាជនទូទៅហើយក៏ជាផ្នែកមួយនៃបេតិកភណ្ឌអរិយធម៌រួមគ្នារបស់មនុស្សជាតិហើយសូមស្នើដល់សាសនិកទូទាំងពិភពលោកនិងសហគមន៍អន្តរជាតិថ្កោលទោសសកម្មភាពថ្មិលឥតសាសនារបស់កងទ័ពឈ្លានពានថៃជាងនេះទៅទៀតកងទ័ពថៃបានបន្តធ្វើសកម្មភាពឈ្លានពានលើដែនអធិបតេយ្យភាពកម្ពុជាដោយប្រើប្រាស់អាវុធធុនតូចធុនធំយន្តហោះគ្មានមនុស្សបើកយន្តហោះទម្លាក់គ្រាប់បែកផ្សែងពុលគ្រាប់បែកចង្កោមនិងនាវាចម្បាំងបាញ់ប្រហារនិងទម្លាក់គ្រាប់យ៉ាងកំរោលមិនរើសគោលដៅសាហាវព្រៃផ្សៃបំផុតបានធ្វើឲ្យប្រជាជនស៊ីវិលស្លូតត្រង់កម្ពុជាមួយចំនួនស្លាប់និងរងរបួសផ្ទះសម្បែងសាលារៀនមន្ទីរពេទ្យវត្តអារាមផ្លូវថ្នល់ស្ពានប្រាសាទបុរាណរូបសំណាកគោរពសក្ការៈបូជាត្រូវបានបំផ្លិចបំផ្លាញលើសពីនេះសិស្សសាលាក្មេងចាស់ប្រុសស្រីត្រូវបង្ខំចិត្តភៀសខ្លួនរកទីសុវត្ថិភាពភ្លាមៗដោយមិនបានត្រៀមលក្ខណៈជាមុនក្រសួងធម្មការនិងសាសនាសូមអំពាវនាវឲ្យភាគីថៃបញ្ឈប់រាល់អរិភាពនិងការបំផ្លិចបំផ្លាញរាល់រូបសំណាកសម្រាប់ការគោរពបូជារបស់មនុស្សជាតិជាបន្ទាន់ហើយងាកមកគោរពកិច្ចព្រមព្រៀងបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពូនិងកាតព្វកិច្ចទាំងឡាយនៅក្រោមច្បាប់អន្តរជាតិឲ្យបានម៉ឺងម៉ាត់ស្មោះត្រង់និងដោយសុឆន្ទៈពិតប្រាកដព្រមទាំងប្រកាន់ខ្ជាប់នៅការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់ហើយប្រឆាំងនឹងការប្រើប្រាស់អាវុធសម្ដៅស្វែងរកដំណោះស្រាយមួយប្រកបដោយយុត្តិធម៌ត្រឹមត្រូវនិងយូរអង្វែងថ្ងៃពុធ5កើតខែបុស្សឆ្នាំម្សាញ់សប្បុរស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី24ខែធ្នូឆ្នាំ2025ក្រសួងធម្មការនិងសាសនា